ដឹងទេថ្ងៃមុនគាត់ដើររកពូប្រុញឯងនៅឯផ្សារឯណោះគាត់ស្មានថាពូប្រុញឯងនឹងទៅរកស៊ីធ្វើកម្មករលីសែងដល់ទៅរកមិនឃើញវិលមកផ្ទះវិញបានអ្នកនាងលក្ខិណាប្រាប់ក៏ប្រើខ្ញុំឲ្យមកហៅពួកឯងតែម្ដងទៅអ្នកនាងលក្ខណាមានអត្តចរិតស្លូតបូតណាស់ខ្ញុំនិយាយឲ្យត្រង់ប្រាប់កែមឯងទៅចុះណាចាគឺថាខ្ញុំស្រឡាញ់អ្នកនាងលក្ខណាណាតែខ្ញុំគ្មានវាសនានឹងបាននាងមកធ្វើជាប្រពន្ធខ្ញុំទេកើមព្រោះខ្ញុំនឹងជាអ្នកក្ររូបរាងមិនស្អាតអ្នកនាងមិនទទួលខ្ញុំជាប្តីទេមើលទៅមកលហើយសប្តាហ៍ថ្ងៃនេះខ្ញុំខំកាត់ចិត្តពីនាងប៉ុន្តែកាលណានឹកឃើញនាងឃើញសម្រស់របស់នាងស្នាមញញឹមរបស់នាងនិងរឹកពៀមញាក់មញាក់របស់នាងធ្វើឲ្យខ្ញុំដេកមិនលក់2 3ថ្ងៃហើយបងកែមឥឡូវរឿងហ្នឹងខ្ញុំមិនដឹងទេតែពេលនេះត្រូវតែពូប្រុញឯងទៅជួបនឹងលោកដង្កៅដូងដោះស្រាយឲ្យហើយព្រោះខ្ញុំមិនសូវចេះនិយាយទេណាខ្ញុំនឹងតដងវាគ្មានអីជាពាក់ជាពិនគ្នាទៀតទេតែណាហើយស្អែកនេះខ្ញុំទៅកែមឯងទៅមុនចឹងណាបាទអញ្ចឹងខ្ញុំលាហើយណាបាទបាទអញ្ជើញណាម៉ែវាម៉ែវាចារួចមានការអីទៀតហើយនឹងឪវាណែតាមឯកែមនិយាយប្រាប់ខ្ញុំណាហ្នឹងហើយអាព្រឹកនេះអាប្រុញវាមកវាមកអូចុះបើគ្រាន់តែអាប្រុញវាមកហ្នឹងតើមានរឿងអីប្លែកហ៎ឪវាមិនមែនមិនប្លែកទេប្រកាសជាមានរឿងប្លែកប្លែកស្អីមិនធម្មតាទេណាប្រុញលើកនេះខំពីមុនយើងអាចបានទុនដោយសារវាអូប្លែកអញ្ចឹងហ៎អើបើវាមកប្រកាសជាយើងបានប្រុញលើកនេះខំពីមុនយើងអាចបានទុនដោយសារវាពីមុនអប្រុញវេទនីឥឡូវអ្នកជាដូចយើងដែរហ្នឹងហើយវាឥឡូវបែបរឿងស្លូតបូតឯយ៉ាងម៉េចឯងដូច្នេះម៉ែវាយល់ឲ្យច្បាស់យកធម៌បោកប្រាស់ជាឡាប់ឡែចាដូច្នេះម៉ែវាយល់ឲ្យច្បាស់យកធម៌បោកប្រាំងជាឡាប់ឡែទទួលរយៈហាក់ជាស្នេហ៍ប៉ុន្តែការពិតយើងបោកប្រើឪវាបានគិតកំណត់នៃគង់ចែងធ្វើនាងទួងល្អក្រន់នៅបើឪវាបានគិតកំណត់នៅគង់ចែងធ្វើនេះទួងល្អក្រន់បើចាំខ្ញុំបញ្ចើចជួយបាញ់ចើដំណើរឪវាជឿស្លាប់មើលចិត្តអានឹងអញ្ចឹងប៉ុន្តែអាប្រុញពីមុនវាជាខ្ញុំបំរើយើងចាចាតែឥឡូវវាមិនមែនខ្ញុំបំរើយើងទៀតទេហ្នឹងហើយអាតាមលឺមេកែមនិយាយណាអាប្រុញសម្បើមណាឥឡូវវាធូរធាផងណាចាដូច្នេះពេលនេះបើយើងធ្វើមិនស្រួលប្រកាសណាជាវាទៅវិញបើវាទៅវិញយើងខាតធំណាស់អូចុះបើអញ្ចឹងតើយើងគិតធ្វើយ៉ាងម៉េចយើងបោកវាប្រើម្ដងណាគឺយើងត្រូវរាក់ទាក់វាដូចជាកូនក្មួយយើងណាពេលណាបានលុយអស់ចាំយើងដេញគឺថាដេញឯងទៀតហ្មងអញ្ចឹងមិនអីទេឪណែណែឲ្យតែដឹងគ្នាតែម្ដងអាហ្នឹងយើងសំណុកទេណាណែលោកអ៊ំអើហើយមិនកែមពូប្រុញគាត់មកហើយលោកអ៊ំអូណែឪវាឯងចាញ់ទៅទទួលវាភ្លាមទៅអាអូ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 ក្មួយប្រុញហីប្រុញអើយប្រុញអូក្មួយមកហើយក្មួយមកហើយក្មួយអើយក្មួយណាអ៊ំនឹកឯងនឹកដល់ចិត្តហ្នឹងវិញលោកអ៊ំលើកដៃលើកដៃអូយមិនស្រួលខ្លួនអ៊ំស្រីក្មួយឯងហ្នឹងគេនឹកឯងណាបាទបានជាណាថាបើនឹកយ៉ាងហ្នឹងទ្រាំមិនបានទេមីកែមមកទៅហៅវាណាអានប្រើមីកែមឲ្យទៅហ្នឹងណាឥឡូវគេនៅខាងក្នុងផ្ទះឯណោះខ្ញុំមិនដឹងថាអ៊ំប្រុសអ៊ំស្រីហ្នឹងនឹកខ្ញុំអញ្ចឹងសោះដល់នឹកពេកទៅស្គមអស់ណាអ៊ំណា ហេបើខ្ញុំមិនដឹងថាអ៊ំនឹកអញ្ចឹងខ្ញុំមកយូរហើយនេះ